នៅពេលសុយោតសួរថាតើត្រូវចុះជង្គង់ទៅមុនឬក៏ដៃទៅមុននេះជាបញ្ហាខ្លាហ្វអ៊ុលម៉ាជាបញ្ហាខ្លាហ្វអ៊ុលម៉ាអ៊ុលម៉ាខ្លះគាត់ថាជង្គង់ទៅមុនអ៊ុលម៉ាខ្លះគាត់ថាដៃទៅមុនដោយសារមានហាឌីសនប៊ីហាមឃាត់ការចុះទៅសុយោតក្នុងលក្ខណៈដូចជាសត្វអូតហើយនៅក្នុងហាឌីសនោះរំលឹកថាចូលឲ្យគាត់ដាក់ដៃរបស់គាត់មុនប៉ុន្តែអ៊ុលម៉ាខ្លះគាត់ថាហាឌីសនេះគឺមកលូបហាឌីសនេះគឺមានការភ័ន្តច្រឡំអ្នករាយការណ៍មកព្រោះថាបើសិនជាពិនិត្យមើលសត្វអូតពេលដែលវាចោះគឺវាចោះជង្គង់មកមុនអញ្ចឹងការហាមឃាត់គឺហាមឃាត់ដាក់ដៃមុនព្រោះថាមនុស្សវាមានដៃហើយនឹងជើងសត្វអូតវាមានជើងមុខជើងក្រោយចូលអលមាគាត់ខ្លះគ្នាអ្នកដែលយកតាមពាក្យពេចន៍នៃហាឌីសចំដល់គាត់ចាត់ទុកថាត្រឹមត្រូវអញ្ចឹងគាត់ចោះទៅគាត់ដាក់ដៃមុនប៉ុន្តែអ្នកដែលថាហាឌីសនេះរាយការណ៍មកគឺមានការភ័ន្តច្រឡំពាក្យពេចន៍ចុងក្រោយហើយជួនកាលអ្នករាយការណ៍គាត់មានការភ័ន្តច្រឡំឃ្លាដំបូងត្រឹមត្រូវកុំឲ្យចោះសយោតទៅសយោតដូចសត្វអូតប៉ុន្តែកន្លែងដែលខុសនៅចុងក្រោយអ្នកខ្លះគាត់ថាសត្វអូតអត់មានដៃទេមានតែជើងអញ្ចឹងកុំឲ្យដាក់ជើងទៅមុនព្រោះដាក់ជើងទៅមុនដូចសត្វអូតតែខ្លះគាត់ថាអាជើងមុខនឹងហើយដូចជាដៃអញ្ចឹងករណីនេះគឺដាក់ជើងទៅមុនធម្មតាប៉ុន្តែដែលរឹងមាំលើផ្នែកនេះនិយាយឃើញថាបងប្អូននេះគាត់រើសទស្សនៈណាមួយក៏មិនបញ្ហាដែរប៉ុន្តែជាពូទស្សនៈដែលហាក់ដូចជាមានលក្ខណៈរឹងមាំជាងគឺការដាក់ជើងមុនគឺល្អប្រសើរជាងលើកលែងតែអ្នកដែលគាត់ឈឺគាត់មិនអាចដាក់ជង្គង់ទៅមុនធម្មតាព្រោះថាការចោះទៅដោយដាក់ដៃមុននេះគឺដូចជាសត្វអូតយ៉ាងសត្វអូតមុនពេលដែលគាត់ទម្លាក់ខ្លួនដើម្បីដេកឬក្រាបនៅលើដីនេះក៏ទម្លាក់ជង្គង់មុខមុនហើយបានខ្លួនក្រោយអញ្ចឹងរូបភាពនឹងអាចថាជារូបភាពដែលគេហៅគាត់នៅពេលសុយោតអញ្ចឹងគាត់ជាធម្មតាអ្នកសុយោតគឺយើងទម្លាក់ជង្គង់មុនបើសិនមកគាត់អត់មានបញ្ហាអីទេអានឹងល្អប្រសើរជាងប៉ុន្តែបងប្អូនយើងដែលគាត់យកទស្សនៈទី2គាត់ទម្លាក់ដៃមុនក៏មិនបញ្ហាដែរប៉ុន្តែបើយើងពិនិត្យមើលជាក់ស្ដែងព្រោះថាសត្វអូតវាមានតែជើងមុខជើងក្រោយវាអត់មានដៃទេជើងមុខរបស់វាអាចដូចជាលក្ខណៈដៃរបស់យើងធម្មតាអញ្ចឹងការដែលនៅវាហាមឃាត់ក្នុងការចោះសុយោតដូចជាសត្វអូតដែលវាឈប់សម្រាប់នោះគឺរូបភាពនឹងឯងគូសត្វអូតពេលដែលវាចោះគឺវាចោះដោយជង្គង់មុខមុនចាំមើលខ្ញុំឲ្យមិនមើលរូបភាពចំពោះខ្ញុំខ្លួនឯងខ្ញុំនៅយល់ថារឹងមាំជាងគឺការចោះទៅសយោតគឺចោះជង្គង់មុនចំពោះអ្នកដែលអត់បញ្ហាចំពោះក្មេងចំពោះអ្នកដែលគាត់អត់ជំងឺប៉ុន្តែចំពោះអ្នកដែលគាត់មានជំងឺគេអនុញ្ញាតគ្រប់ស្ថានភាពអូឡូម៉ាយើងគាត់បកស្រាយថានៅពេលដែលងើបពីរកោចោះទៅសយោតគាត់ថាដំណាក់កាលទី1គឺដាក់ជង្គង់ទាំងពីរមុននេះជង្គង់មុនហើយបន្តមកដាក់ដៃទី2ហើយបន្តមកបានដាក់ថ្ងាសហើយនឹងច្រមុះហើយគាត់ថាកុំឲ្យដាក់ដៃមុនគាត់ថាព្រះនបីហាមឃាត់គាត់ថាកាលណាបុគ្គលណាម្នាក់នៃពូអ្នកសយោតចូលកុំឲ្យគាត់ចោះដូចជាសត្វអូតនិយាយមើលសត្វអូតពេលវាចោះយ៉ាងម៉េចវាដាក់ជង្គង់មុនគ្នាណាអញ្ចឹងកាលញ្ញឹងដែលខ្លះអលមៈអ្នកខ្លះគាត់ថាសត្វអូតអត់មានដៃទេវាដាក់ជើងអញ្ចឹងការចោះជើងមុននេះគាត់ថាដោយសត្វអូតប៉ុន្តែអ្នកខ្លះគាត់ថាដោយសារសត្វអូតមានជើងមុខនិងជើងក្រោយអញ្ចឹងអាជើងមុខនឹងហើយដោយដៃអញ្ចឹងការដាក់ដៃមុនដោយសត្វអូតអញ្ចឹងសត្វអូតពេលវាចោះវាទម្លាក់គង់មុខមុនហើយបានវាទម្លាក់ខ្លួនវានេះជារបៀបដែលមានវិជ្ជាប្រាប់នៅក្នុងអទេតនប៊ីហាំខាត់មានន័យថាកំអើយចោះសយោតដូចជាសត្វអូតចឹងកន្លែងនេះដល់អលវាក៏មានការបកស្រាយខុសគ្នាទៅតទៅបញ្ហាហ្នឹងប៉ុន្តែដល់ហើយដូចជាត្រឹមត្រូវជាងដែលយើងមើលគឺការចោះជើងមុនគឺត្រឹមត្រូវជាងព្រោះថារូបភាពដែលដាក់ដៃមុនវាដូចជាសត្វអូតដែលទម្លាក់ជង្គង់ទាំងពីរមុខមុនចឹងប៉ុន្តែទស្សនៈទាំងពីរនេះជាទស្សនៈរបស់អលវាសុណិតអ្នកដែលគាត់យល់មួយណាត្រឹមត្រូវជាងអាហ្នឹងជាសិទ្ធិរបស់គាត់មិនមានហេតុដូចគ្នាគ្រាន់តែការបកស្រាយហេតុហ្នឹងគាត់បកស្រាយខុសគ្នាបកស្រាយហេតុហ្នឹងខុសគ្នា